ចាទស្សនិកជនជាទីមេត្រីលោកយឹមស៊ីណុនដែលជាអតីតប្រធានចលនាយុវជនរបស់គណៈបក្សសង្គ្រោះជាតិដែលមានទីតាំងនៅក្នុងប្រទេសកូរ៉េខាងត្បូងបានគោរពស្នើទៅកាន់សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីស្នើសុំការអន្តរាគមន៍ទៅកាន់សមាជិកដកហូតការចោទប្រកាន់មកលើរូបខ្លួនក៏ដូចជាបាក់ពួកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ 9 អវិជ្ជការនេះបាត់តាមលិខិតដែលបានផ្ដល់ដោយមាន Fresh News ទទួលបាននៅថ្ងៃទី 25 ខែកញ្ញាឆ្នាំ 2021 លោកយឹមស៊ីណុនជាអតីតប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី 25 ខែកញ្ញាឆ្នាំ 2021បានសរសេរលិខិតមួយគោរពស្នើសុំសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាឲ្យជួយស្នើទៅដល់អាជ្ញាធរមានសមត្ថកិច្ចឲ្យដកការចោទប្រកាន់ទាំងឡាយមកលើខ្លួននិងបព្វពួកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ 9 វិជ្ជការលិខិតរបស់លោកយឹមស៊ីណុនដែលបានបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅរសៀលថ្ងៃទី 26 ខែកញ្ញាឆ្នាំ 2021មានខ្លឹមសារទាំងស្រុងដូចតទៅ ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសូមគោរពជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំបាទយឹមស៊ីណុនជាអតីតប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូង សូមប្រណិប័តសម្តេចពីចម្ងាយនិងសូមសម្តែងនៅបេតិសោមនស្សក្រៃលែងដែលបានឃើញសម្តេចស្នើឲ្យមានការដកការចោទប្រកាន់ចំពោះលោកបណ្ឌិតសេងសារីនេះគឺជាសុភវិនិច្ឆ័យដ៏ត្រឹមត្រូវគួរឲ្យកោតសរសើរនិងគោរពពីមតិជាតិនិងអន្តរជាតិក្នុងស្មារតីនេះខ្ញុំបាទនិងសហការីដែលជាសមាជិកចលនាយុវជនចំនួន 10 រូបទៀតក៏សូមសម្តេចមេត្តាស្នើទៅអាជ្ញាធរមានសមត្ថកិច្ចឲ្យដកការចោទប្រកាន់ទាំងឡាយដោយក្តីមេត្តានិងការអនុគ្រោះ ខ្ញុំបាទសូមការអនុញ្ញាតជម្រាបជូនសម្តេចមេត្តាជ្រាបថាក្នុងនាមអតីតប្រធានចលនាយុវជននៃគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងខ្ញុំបាទធ្លាប់ដឹកនាំការធ្វើបាតកម្មតស៊ូមតិអហិង្សាដោយអនុវត្តតាមគោលការណ៍និងលក្ខន្តិកៈគណៈបកសង្គ្រោះជាតិគោរពតាមរដ្ឋធម្មនុញ្ញនិងច្បាប់នានានៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាសកលប៉ុន្តែជាអកុសលចលនាធ្វើមិត្ត
ការបះបោរពីសំណាក់មហាជននិងកងកម្លាំងប្រដាប់អាវុធឲ្យប្រឆាំងទៅនឹងរដ្ឋាភិបាលជាដើមដែលយុទ្ធនាការនេះរុកខ្ញុំបាទនិងសហការីចិត្តស្និទ្ធទាំងនោះមិនត្រឹមតែមិនគ្រប់គ្រងនោះទេថែមទាំងប្រកាសប្រឆាំងយ៉ាងដាច់អហង្ការទៀតផងដោយសារតែមូលហេតុនេះហើយទើបជាងខ្ញុំត្រូវបានបាក់ពួកជ្រុលនិយមក្នុងបាក់មួយចំនួននៃគណៈបកសង្គ្រោះជាតិវាយប្រហារលៀបពណ៌មូលបង្កាច់គ្រប់រូបភាពដល់យើងខ្ញុំនេះគឺជារឿងអញ្ញត្តិធម៌មួយហើយជាអកុសលមួយទៀតនោះគឺយុទ្ធនាការខាងលើនេះបាននាំឲ្យមានការយល់ច្រឡំពីសំណាក់អាជ្ញាធរកម្ពុជារហូតដល់មានការចាប់ប្រកាន់ដល់យើងខ្ញុំថាបានចូលរួមជាមួយនឹងសកម្មភាពមាតុភូមិនិវត្ត9វិច្ឆិកា2019នោះទៅវិញហើយថែមទាំងមានដកាចាប់ខ្លួនពីស្ថាប័នតុលាការទៀតផងអាស្រ័យដូចបានជម្រាបជូនខាងលើខ្ញុំបាទសូមសម្ដេចមេត្តាអន្តរាគមន៍ដល់អាជ្ញាធរមានសមត្ថកិច្ចធ្វើការពិនិត្យលទ្ធភាពដកការចាប់ប្រកាន់មកលើរូបយើងខ្ញុំដោយក្តីអនុគ្រោះដ៏ខ្ពង់ខ្ពស់សូមសម្ដេចមេត្តាទទួលនៅកិរិយាកិច្ចដ៏ខ្ពង់ខ្ពស់ពីរូបខ្ញុំបាទនិងយើងខ្ញុំទាំងអស់គ្នាកូរ៉េខាងត្បូងថ្ងៃទី29ខែកញ្ញាឆ្នាំ2021តំណាងជនត្រូវបានចោទស្នាមផ្តិតមេដៃយឹមស៊ីណន